ខ្ញុំឈ្មោះស្ដើងសេកខ្ញុំបានហៅកូនចៅផ្ដិតមីដៃមិនបានប្តឹងលោកសិទ្ធិលាស់ទេខ្ញុំផ្ដិតមីដៃនេះចង់បានតែផ្លូវខូចទេហើយប្តឹងផ្ដាល់ខ្ញុំបានប្តឹងផ្ដាល់ទេ តែការផ្ដិតមេដៃក៏ឃើញក្តារសដែលឲ្យពួកខ្ញុំផ្ដិតមេដៃអញ្ចឹងណាតែស្រាប់តែពេលចេញមកឃើញពាក្យបណ្ដឹងច្រើនធ្លាក់បន្ទុកមកក្រុមគ្រួសាររបស់នាងខ្ញុំទាំងតែក្រុមគ្រួសារនាងខ្ញុំបានដាក់ពាក្យបណ្ដឹងទៅលោកស្នងការសិទ្ធិលាស់ទេ ជឿឥឡូវយ៉ាងម៉េចដើម្បីឲ្យជាប់ជាពាក់ប៉ុណ្ណឹងយើងសូមឲ្យអាជ្ញាធរមានមកកិច្ច បើ ណានិយាយ និយាយ គណៈពេលនិយាយ តកតងនឹងការនេះក្រុមគ្រួសារនាងខ្ញុំក៏សូមទោសដល់លោកស្នងការសិទ្ធិលាស់អញ្ចឹងក្រុមគ្រួសារនាងខ្ញុំបានដាក់ពាក្យបណ្ដឹងទៅគាត់ទេគឺគ្រាន់តែស្នើសុំផ្លូវដែលខូចសូមថ្នាក់ដឹកនាំជួយចុះមកធ្វើផ្លូវខាងនៅកដោលផងចាគាត់តែប៉ុណ្្នឹងដែរប្រជាជនភាគច្រើនបានផ្ដិតមេដៃមែនតេទៅនឹងផ្លូវខូចចាអញ្ចឹងស្នើសុំដល់រាជរដ្ឋាភិបាលនិងស្នងការគិតចុះត្រួតពិនិត្យមើលផ្លូវផងតែប៉ុណ្្នឹងឯង ជឿរឿងគេបន្លំយើងអញ្ចឹងយ៉ាងម៉េចយើងឲ្យរយុទ្ធធម៌រៀនស្ដារកិត្តិយសយើងយ៉ាងម៉េចអាហ្នឹង និយាយទៀត តេតងនឹង ឲ្យគាត់បដ ாய் តានេះឲ្យថ្មីខ្លួនគាត់ ឲ្យតា ដែលខ្ញុំពាក្យដែលខ្ញុំនិយាយផ្សេងដល់ពេលមកឃើញពាក្យបណ្ដឹងផ្សេងឲ្យដែលវៀតណាចមើលជួយរកការក៏ត្រូវខ្ញុំផងព្រោះវាអត់ពិត បាទទៀតទៀត ខ្ញុំនិយាយតែរឿងផ្លូវរឿងអីទេមិនមែនបានចង់ឈ្នះនេះបងប្អូនណាទេ បាទ បាទសិដានីជាកូនប្រុសរបស់ស្ដើងសិខ្ញុំបានផ្ដិតមេដៃលើกระดาษសរ៉ាមេនប៉ុន្តែខ្ញុំមិនបានប្តឹងលោកស្នងការទេគ្រាន់តែក្នុងចិត្តស្នើសុំឲ្យធ្វើផ្លូវដែលបានខូច ខ្ញុំនេះឈ្មោះវ៉ាត់សុធិនត្រូវជាប្រពន្ធតសិស្រើងសិហ្នឹងឯងណាចាព្រោះអីដែលថាខ្ញុំដែលថាពាក្យបណ្ដឹងដែលថាអានេះវាអត់មានការពិតទេតែខ្ញុំនិយាយនេះនិយាយថារឿងថាដី4ម៉ែត្រហើយនឹងផ្លូវហើយនឹងភ្លើងប៉ុណ្ណឹងឯងខ្ញុំសូមជាសារសំលេងខ្ញុំអត់បានប្តឹងបានអីទាំងអស់ព្រោះអីអត់មានផងមានបានប្តឹងទេមកគេអូនផ្ដិតមីដៃក៏មានតែអសរក្តាស់តទីនឹងឯងផ្ដិតនឹងឯងមិនមានបានស្អីប៉ុណ្្នឹងឯងណាអូន បាទបាទអរគុណ ដល់ពេលគេយកអីបំណងយើងចង់បានផ្លូវឯនោះហើយដល់ពេលគេយកទៅធ្វើទៅជារឿងឲ្យយើងអ្នកជិតខាងទាស់គ្នាហ្នឹងឥឡូវគាត់ធ្វើមិនគាត់រកឲ្យគេរកយុត្តិធម៌ឬក៏អីយ៉ាងក៏ឲ្យថានិយាយថាម៉េចឲ្យយុត្តិធម៌ឲ្យខ្ញុំផងព្រោះអីខ្ញុំអត់បានមានពាក្យបណ្ដឹងអីទាំងអស់អានេះខ្ញុំនិយាយការពិតប៉ុណ្្នឹងឯងខ្ញុំអត់មានបំភ្លឺអីទាំងអស់គាត់ថាឲ្យប្តឹងទុកតាខ្ញុំទៅរុកថាអ្នកនេះកាប់នោះសម្រាប់មនុស្សនាងខ្ញុំឈ្មោះសេកស្រីណែតជាកូនរបស់លោកស្ដើងសេកពួកខ្ញុំបានផ្ដិតមេដៃមែនប៉ុន្តែមិនបានផ្ដិតប្តឹងគាត់ទេគឺផ្ដិតសុំផ្លូវ គឺលើกระดาษហ្នឹងឃើញសរសេរអក្សរ នៅលើกระดาษហ្នឹងអត់មានសរសេរអក្សរទេគឺกระดาษសឲ្យពួកគាត់ថាឲ្យផ្ដិតមេដៃសរសេរឈ្មោះផ្ដិតមេដៃគេគាត់ថាគេឲ្យស្នើសុំផ្លូវ គឺយើងអត់ស្គាល់ទេអ្នកអ្នកដែលមក អត់ស្គាល់ទេព្រោះគិតនៅកណ្ដាស់នៅតែកណ្ដាស់ពុកអត់ឲ្យទៅសេផ្ដិតចឹងណាចាចា។